បសួរជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយកុំភ្លេចជួយចុច Subscribe ឬកណ្ដឹងឲ្យវីដេអូខ្ញុំផងដើម្បីបាទខ្ញុំបានផុសវីដេអូថ្មីថ្មីផ្សេងផ្សេងទៀតមើលកំសាន្តទាំងអស់គ្នាបាទជួយចុច like ចុច Subscribe ផងបាទ Subscribe Channel ខ្ញុំផងអានេះសកម្មភាពអ៊ុតណាបាទហើយម៉ាស៊ីនបន្ទាប់ពីម៉ាស៊ីនវាដំណើរការអស់ហើយបាទនេះលេខអង្គតង់ស្តេមិនវាអីដំណើរការអស់ហើយបាទស្ថានភាពម៉ានម៉ានអីវាអាចដំណើរការបានឥឡូវខ្ញុំចាប់ដើមបាទដែរនេះរូបចឹងដូចខ្ញុំបានបញ្ជាក់ប្រាប់ចឹងអឺកាលណាអត់អ៊ុតយើងរក្សាទុកអត់បានយូរទេតែមកកាលណាយើងអ៊ុតចឹងយើងអាចរក្សាទុកបានយូរបាទនេះដំណើរការអ៊ុតបាទឥឡូវម៉ាស៊ីនអឺអ៊ុតនឹងវាចាប់ផ្ដើមបឺតចូលហើយបាទអធិស្ឋានផងដោយសារម៉ាស៊ីនខ្ញុំនឹងវានៅក្នុងកន្លែងបាទវានៅក្នុងកន្លែងងឹតអញ្ចឹងវាមើលទៅអត់សូវច្បាស់ហ្មងទេខ្ញុំដាក់នៅក្រោមកន្លែងងឹតណាបាទឥឡូវវាពងចូលទៅហើយអញ្ចឹងពេលដាក់ចូលនោះគឺប្រយ័ត្នមែនតើបាទតែដាក់ខុសរត់ចូលទៅក្រោមនោះបាទខូចការបដ ாய் អញ្ចឹងឥឡូវសិនអ៊ុតនោះវាដំណើរការទៅហើយបាទហើយបន្ទាប់ពីអ៊ុតបានហ្នឹងគឺផ្លាស្ទិកគឺរឹងក្តើងមកជាមួយខ្ញុំហើយខ្ញុំមកលួសឲ្យពុកម៉ែបងប្អូនមើលកាមេរ៉ាកាន់បាទកាន់មើលប៉ុណ្ណឹងមកបាទនេះរួចរាល់ហើយពុកម៉ែបងប្អូនបាទបាទរូបគឺច្បាស់ល្អហើយហើយអឺអានេះវារៀងចាំងកង់ពលឺផងបាទរូបគឺច្បាស់ល្អហើយលងបាទនេះនេះបាទនេះហើយរឹងហ្មងបាទបាទបងប្អូនទុកមកបងប្អូនស្អាតសំឡេងហ្នឹងបាទហើយរក្សាទុកបានយូរបាទប្រហែលឆ្នាំក៏មិនខូចដែរបាទគឺវាត្រូវទឹកត្រូវភ្លៀងត្រូវដីអីក៏មិនអត់បន្លាយដែរបាទគឺរក្សាទុកបានយូរបាទអរគុណច្រើនកុំភ្លេចជួយ Subscribe ផងបាទអរគុណ។